ចាសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះអ្នកគ្រូបង្ហាញពីការអានមេរៀននៅក្នុងសៀវភៅពុម្ពនិងសៀវភៅជំនួយភាសាខ្មែរថ្នាក់ទី1មេរៀនទី11ព្យញ្ជនៈណផ្សំស្រៈការស្គាល់តួអក្សរអក្សរណ1 2 3 4 5 6 7 8អក្សរណការអានព្យាង្គណណអាណាណអេណេណអីណៃ ណអឺណណអឺណឺណអូណូណអូណូណអ៊ូនួណអើណើណអឺនឿណអៀនីណអេណេណអែណែណអៃណៃណអោណោណអៅណៅណអុំណុំណអំណំណអាំណាំណអាណាស់ណអូណូណអេណេណអណោការអានពាក្យចអំចំណអីណីចំណីចអំចំណអាំណាំចំណាំចអំចំណអូណូចំណូចអំចំណអេណេចំណេដអំដំណអើណើណើនឹងរណើដំណើការអានល្បះល្បះទី1កុំឆៃចំនៃឆៅល្បះទី2ចៅណូចេះដាំដំណាំការអានអត្ថបទខ្លីដំណាំដុះណៃដាំដំណាំដំណាំណៃដុះណូដាំដំណាំដំណាំណូដុះដែរការបំពេញតួអក្សរដើម្បីបង្កើតរូបភាពពាក្យដុះពាក្យដំណាំពាក្យចំណី។